ចឹងហើយឃើញដូចគ្នាចឹងហើយយើងធ្វើដូចខ្ញុំបង្ហាញកាលពីសប្តាហ៍មុនណាយើងឡាយគ្នាមកយើងយកពាក្យ Harry Calorie មកអឺចឹងដោយសារតែហាត់នេះហាត់នេះថ្មីតែឡើយមិនសិនតែថាហាត់នេះដាក់ចូលមិនហុកទឹកជីកបាយឬថ្មីចឹងយើងត្រូវ add ហាត់នេះថ្មីជាមុនសិនបើយើងអាចធ្វើ Harry Calorie បានពីយើងមកហើយមានធូមួយណាធូយុធិធីខ្ញុំយកវាអាច add new ដែរដាក់ហាត់នេះថ្មីនេះnot in July ណាអត់ទាន់បានឆ្លងយើងអាចធ្វើការ restore បាននេះណាមកបាយយើងមានឆ្លងយើង MPR ព្រោះហាត់នេះចាស់វានឹងក៏ MPR ដែរហើយបើជីវិធីយើងយកជីវិធីមកណាមកនេះទៀតបន្តិចបាទនេះទី operation ថាទៅមកដល់ recovery ឡើងវិញនេះមក detention ណាតែយើងបែកអាចទៅត្រៃទីយើងគិតអីទេយើងគិតទៅត្រៃទីមួយទៅបានហើយអីសាយមែនអឺហូមវើកហូមវើកទៅបានមែនក្រុមយើងឲ្យខ្ញុំមិនណាក្រុមផ្សេងទៀតមកឲ្យខ្ញុំទីទៀតដាក់គ្នាអីអសាយមែនអឺហូមវើកហូមវើកទៅបានមែនក្រុមយើងឲ្យខ្ញុំមិនណាក្រុមផ្សេងទៀតមកឲ្យខ្ញុំទីទៀតដាក់គ្នាការងារខ្ញុំឲ្យខ្ញុំធ្វើដាក់គ្នាបាទអញ្ចឹងកន្លែងនេះយើងយើង Y IP ហ្មងណា192.168 164.129អីសាយមែនអឺហូមវើកហូមវើកទៅបានមែនក្រុមយើងឲ្យខ្ញុំមិនណាក្រុមផ្សេងទៀតមកឲ្យខ្ញុំទីទៀតដាក់គ្នាការងារខ្ញុំឲ្យខ្ញុំធ្វើដាក់គ្នាបាទអញ្ចឹងកន្លែងនេះយើងយើង Y